ដ៏ស្មោះត្រង់ម្នាក់គាត់ស្រឡាញ់ព្រះនិងតែងតែព្យាយាមធ្វើគ្រប់យ៉ាងដោយការស្ដាប់មង្គលទ្រង់នៅថ្ងៃមួយព្រះបាននិយាយទៅកាន់គាត់ថាអប្រាំយើងនឹងឲ្យទឹកដីនេះទៅឯងនិងក្រុមគ្រួសារទាំងមូលប៉ុន្តែអាប់រ៉ាមមិនទាន់ទាំងមានកូនម្នាក់ផងហើយគាត់ក៏មានវ័យកាន់តែចាស់ផងដែរទោះជាបែបនេះក្តីក៏គាត់នៅតែទុកចិត្តព្រះហើយបើទោះបីជានៅពេលដែលគាត់ហាក់ដូចជាអាចយល់បានថាតើវាអាចទៅរួចយ៉ាងដូចតិចបែបណាក៏ដោយក្រោយមកព្រះក៏បាននិយាយទៅកាន់អាប់រ៉ាមម្ដងទៀតនៅពេលយប់អប្រាំអើយកុំឲ្យភ័យខ្លាចឡើយយើងគឺជាខែលការពារឯងហើយយើងនឹងផ្ដល់រង្វាន់ដ៏អស្ចារ្យសម្រាប់ឯងប៉ុន្តែអាប់រ៉ាមមានការខូចចិត្តគាត់បាននិយាយថាព្រះអង្គអើយតើឲ្យខ្ញុំទទួលបានប្រពរដោយរបៀបណាបើខ្ញុំមិនមានកូនផងនោះទោះបីអាប់រ៉ាមមានសំណួរជាច្រើនក៏ដោយគាត់នៅតែសន្ទនាជាមួយព្រះហើយព្រះក៏បានស្ដាប់ផងដែរបន្ទាប់មកព្រះក៏បាននាំអាប់រ៉ាមទៅក្រៅហើយទ្រង់ក៏បានមានបន្ទូលប្រាប់ពីរឿងអស្ចារ្យទៅកាន់គាត់ជួឯងមើលឡើងទៅលើមេឃហើយរាប់ចំនួនផ្កាយទៅមើលតើឯងរាប់អស់ទេយើងនឹងឲ្យគ្រួសារឯងកូនចាស់ឯងមានគ្នាច្រើនដូចជាផ្កាយទៅលើមេឃអញ្ចឹងវ៉ាវពិតជាមានមនុស្សច្រើនណាស់ហើយអ្នកដឹងទេថាមានអ្វីពិតជាបានកើតឡើងមែនអាប់រ៉ាមបានជឿលើព្រះគាត់មិនដឹងថាវានឹងកើតឡើងពេលណាប៉ុន្តែគាត់ដឹងថាព្រះជាម្ចាស់តែងតែរក្សាការសន្យារបស់ទ្រង់ជានិច្ចដូចជាព្រះមានបន្ទូលមែនទីបំផុតអាប់រ៉ាមនិងសាឡាយក៏បង្កើតបានកូនប្រុសម្នាក់ឈ្មោះអ៊ីសាក់ច្រើនឆ្នាំកន្លងផុតទៅគ្រួសាររបស់អ៊ីសាក់បានរីកធំឡើងនិងធំឡើងហើយរឹតតែធំឡើងមិនយូរប៉ុន្មានគ្រួសាររបស់អាប់រ៉ាមគឺមានចំនួនរាប់មិនអស់ដូចផ្កាយនៅលើមេឃអញ្ចឹងព្រះបានប្រាប់អាប់រ៉ាមនៅអ្វីដែលនឹងកើតឡើងនាពេលអនាគតវាពិតជាអស្ចារ្យណាស់មែនទេប៉ុន្តែមានតែព្រះទេដែលដឹងពីអ្វីៗគ្រប់យ៉ាងទាំងអស់នោះហើយព្រះមានផែនការមិនត្រឹមតែសម្រាប់អាប់រ៉ាមប៉ុណ្ណោះទេប៉ុន្តែក៏សម្រាប់ពួកយើងផងដែរពួកយើងមិនមែនកើតឡើងដោយចៃដន្យនោះទេតែយើងជាផ្នែកមួយនៃផែនការដ៏ធំរបស់ព្រះទ្រង់ក៏មានផែនការសម្រាប់ព្រះរាជបុត្រាទ្រង់គឺព្រះយេស៊ូវដែរទ្រង់បានមកដើម្បីបង្រៀនយើងពីរបៀបស្រឡាញ់និងដើម្បីសង្គ្រោះយើងពីអំពើបាបរបស់យើងហើយនេះជាផ្នែកមួយនៃផែនការរបស់ព្រះក្នុងការសង្គ្រោះពិភពលោកទាំងមូលផងដែរព្រះទតឃើញរឿងទាំងអស់របស់អ្នកមិនថាថ្ងៃនេះថ្ងៃស្អែកនិងជារៀងរហូតនោះហើយជាមូលហេតុដែលយើងអាចទុកចិត្ត